សូមស្វាគមន៍ចូលមកកាន់ Channel KT Education សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងបន្តមេរៀនទី17យើងតទៀតគឺនិយាយអំពីសំណង់ត្រីកោណដោយស្គាល់ជ្រុង1និងមុំ2តើការសង់ត្រីកោណដោយស្គាល់ជ្រុង1និងមុំ2ហ្នឹងគឺសង់តាមវិធីដូចម្ដេចនោះយើងចូលមើលទាំងអស់គ្នាតោះអូខេសួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងបន្តមេរៀនទី17យើងតទៀតគឺនិយាយអំពីចំណុចមួយទៀតគឺសំណង់ត្រីកោណដោយស្គាល់ជ្រុង1និងមុំ2នៅក្នុងទំព័រទី114ណាអញ្ចឹងតើគេសង់ត្រីកោណដោយស្គាល់ជ្រុង1និងមុំ2ហ្នឹងសង់តាមវិធីណានោះយើងមើលទាំងអស់គ្នាឥឡូវយើងមើលមានឧទាហរណ៍មួយគេថាសង់ត្រីកោណ ABC ដោយស្គាល់ជ្រុង BC ស្មើ4សង់ទីម៉ែត្រមុំ CBA ស្មើ60ដឺក្រេនិងមុំ BCA ស្មើនឹង45ដឺក្រេបាទអញ្ចឹងយើងសង់ឲ្យមិនទៅបាទឥឡូវយើងមើលទាំងអស់គ្នាធ្វើការសង់ឲ្យយើងមើលអញ្ចឹងដាក់ទី1ណាទី1គេថាគូសអង្កត់ BC ណាគូសអង្កត់ BC ស្មើ4សង់ទីម៉ែត្រណាបាទអញ្ចឹងគឺយើងមើលខាងនេះគឺគេគូសឲ្យយើងហើយគឺ BC ស្មើ4សង់ទីម៉ែត្រណាដោយយើងគូសបន្ទាត់ហ្នឹងបោះប្រវែងវា4សង់ទីម៉ែត្រមកនៅលើបន្ទាត់យើងមានក្រិតតែជាសង់ទីម៉ែត្រណាអូខេឥឡូវយើងមើលបន្តទៀតគឺទី2គេថាសង់មុំ60ដឺក្រេដោយយកចំណុច B ជាកំពូលនិងអង្កត់ BC ជាជ្រុងម្ខាងរួចដៅចំណុច M ចំគំនូសក្រិត60ដឺក្រេណាបាទអញ្ចឹងគឺយើងមើលគេធ្វើការសង់មុំសិនណាបន្ទាប់មកគឺសង់មុំ60ដឺក្រេដោយយើងយកកំពូលវាត្រង់ចំណុច B ហ្នឹងដាក់ឲ្យចំផ្ចិតនៃ rapporteur យើងមកហើយដល់ចំណុច0នៃ rapporteur ហ្នឹងដាក់ឲ្យត្រួតស៊ីគ្នាជាមួយនឹងអង្កត់ BC ហ្នឹងមកហើយបានយើងដៅចំណុចត្រង់60ដឺក្រេណា60ដឺក្រេនៃលេខលើ rapporteur យើងហ្នឹងគឺចំកន្លែងចំណុច M នេះណាបាទហើយដៅមកយើងបានចំណុចហ្នឹងមួយហើយឥឡូវយើងមើលបន្តមកទៀតចឹងបន្តមកទៀតទី3គេថាសង់មុំ45ដឺក្រេដោយយកចំណុច C ជាកំពូលនៃមុំហ្នឹងវិញនិងអង្កត់ BC ជាចុងម្ខាងនៃមុំរួចដៅចំណុច N ចំគំនូសក្រិត45ដឺក្រេណាបាទអញ្ចឹងយើងមើលទី2គេសង់មុំ45ដឺក្រេដោយយកចំណុច C ជាកំពូលម្ដងណានេះហើយយើងដាក់ចំណុច0នៅលើ rapporteur ហ្នឹងឲ្យចំត្រួតស៊ីគ្នាជាមួយនឹងអង្កត់ CB ហ្នឹងមកហើយយើងមើលលើ rapporteur យើងកន្លែងណាចំ45ដឺក្រេគឺកន្លែងនេះណាយើងដៅអញ្ចឹងមកអញ្ចឹងពេលដែលយើងដៅចំណុចហ្នឹងបានហើយយើងមើលយើងធ្វើការភ្ជាប់ពីចំណុច C មកចំណុចហ្នឹងហើយបន្លាយឲ្យមកជួបជាមួយនឹងកន្លះបន្ទាត់ BM ហ្នឹងមកដល់មកជួបនៅកន្លែងនេះណាអញ្ចឹងជួបនៅកន្លែងហ្នឹងគឺចំណុច1ហើយដល់ចំណុច A អញ្ចឹងយើងមើលគេដាក់ទី4គេថាជ្រុងទាំងពីរនេះមុំកាត់គ្នាត្រង់ចំណុច A ណាខាន់ហើយគេថាយើងបានត្រីកោណ ABC យើងឃើញត្រីកោណ ABC អញ្ចឹងគឺបានហើយគឺយើងស្គាល់ជ្រុង1គឺស្មើនឹង4សង់ទីម៉ែត្រជ្រុង BC ហើយនឹងមុំ2ទៀតណាមុំ1គឺមុំ ABC ស្មើនឹង60ដឺក្រេហើយនឹងមុំមួយទៀតគឺមុំ BCA ឬក៏ ACB ស្មើ45ដឺក្រេណាបាទអញ្ចឹងគឺអានេះគឺជារបៀបសង់ត្រីកោណដែលយើងស្គាល់ជ្រុង1ហើយនឹងមុំ2ណាគេធ្វើអញ្ចឹងមិនដែរបងប្អូនទាំងអស់គ្នាយល់បានទេពីរបៀបសង់ហ្នឹងអូខេអញ្ចឹងដើម្បីឲ្យយល់ច្បាស់ពីរបៀបសង់ត្រីកោណដែលស្គាល់ជ្រុង1និងមុំ2ហ្នឹងយើងចូលមើលលំហាត់គេទាំងអស់គ្នាអូខេឥឡូវយើងមើលពីលំហាត់ដែលតាក់ទងពីការសង់ត្រីកោណដោយយើងស្គាល់ជ្រុង1និងមុំ2អញ្ចឹងក្នុងលំហាត់គេមាន2ណាឥឡូវយើងមើលលំហាត់ទី1ចឹងលំហាត់ទី1គេថាចូលសង់ត្រីកោណ IJK ដោយស្គាល់ជ្រុង IJ ស្មើ5សង់ទីម៉ែត្រមុំ KIJ ស្មើ30ដឺក្រេនិងមុំ IJK ស្មើនឹង110ដឺក្រេណាចឹងយើងធ្វើការសង់មិនទៅអូខេឥឡូវធ្វើការសង់ទាំងអស់គ្នាមកអូខេយើងសង់មកអញ្ចឹងយើងដំបូងគឺសង់ជ្រុង IJ សិនមកគឺស្មើ5សង់ទីម៉ែត្រណាអូខេឥឡូវយើងវាស់មក5សង់ទីម៉ែត្រឥឡូវយើងដៅចំណុច1សិនមកហើយយើងវាស់មកពីកន្លែងចំណុចហ្នឹងចំនួន5សង់ទីម៉ែត្រណាបាទអញ្ចឹងយើងដៅចំណុចហ្នឹងហើយយើងវាស់មក5សង់ទីម៉ែត្រកន្លែងណាបាទអញ្ចឹងអានេះយើងរាប់មកអានេះ1 2 3 4 5ណា5សង់ទីម៉ែត្រកន្លែងនេះណាបាទយើងចុច2អញ្ចឹងមកអញ្ចឹងយើងបានចំណុចហ្នឹងហើយយើងភ្ជាប់វាមកណាបាទភ្ជាប់
và chẳng cứ những màn cho nó hái cứ 5 cm nó cứ trong ấy kế và cứ trong ai chê nó nhưng đã máu ai chê chẳng ai chế mà 5 cm nó nhưng đã máu 5 cm nhưng đã lùng bò kia màu hay dân mơ và top biết cái tha múm khê ai chế mà sang sắp được rề nó múm khê ai chế mà sang sắp được rề ok nhưng vào múm khê ai chế nó móc mà sang sắp được rề rồi dân vô ai chưa còn pu đó nhưng mơ ai nữa đã ai chưa còn pu chẳng dân vào máu chẳng dân đã chất bao ra một tơi dân ní ở chóm cho nó ai trong máu hay dân sợi cho nó sâu nó bao ra một tơi nó oi shop chỉ môi nắng ông có ai chơi trong màu nó dân sợi trong máu và vẫn cứ chòm hết dân đại mau sang sắp được rễ lại ná lý sâu đó một thấy sam đó như lại này nó dân đại lại sang sắp được rễ trong màu và chẳng dân cho máu nó dân cho về bây giờ nó mới cho công an này nó dân bà cho kinh tế nhưng cho sinh máu là bay ở tận đăng thang trầm na đây đó nhưng cho sinh màu ủa thôi là dân đại thay cho nó âm cho nó lại âm nó hay phải tập cái dương mới kiểu mum mua cái mum ai chê khé mà rồi đọc được rồi nó ai chê khé giống cứ chế chứ còn pool đó dân dân chê lại này nó và giống như còn pool lại nó dân đã cho nó chất bỏ ra một tớ trong lại nâng màu mà giống cứ đặt chất trong lại còn pool chê rồi máu hơi dân bồng qua nó sâu bỏ ra một tớ ở trong shop cho môi nắng có ai chê nâng màu đó mà giống như chom thấy dân mới mà rồi đọc được rễ nó mà rồi đọc được rễ cứ dân mới lại ná ní sâu nó mà rồi đọc cứ lại này nó và lại này dân cho về máu bay cho chân màu hay dân cho về màu nó chẳng cho về máu cứ lại ní cho mà đó này nó và giống cứ dân cho về màu mà chẳng này cứ gì anh á anh lại này mà những anh tay dân mới bây giờ đo này tay giống như mình lại vậy đo này mà nó giống như cu tam mình toát cha dân cho chọn nắng cứ cũng gọi đó thì nó chuột này chỉ mùi nắng toát đi màu mà hay dân mình lại này ơi chuột này tiền máu và chẳng cứ ba đấy thì nó cứ gì nó ai kế thì nó khe nó lại nằng mà chẳng tay cao nhất ba nó cứ ái chế khe nó và đôi trong ai chế nó cứ smile 5 cm hay mum khế ai chế mà sang xong được rồi nó khế ai chê cứ mum này nè mà sao sắp được cái đấy hay nâng mum ai chê khê nó ai chê khê nó cứ mà nắng mà rồi đọc được cái đấy nè chẳng ní cứ tray cao dần nó xong bàn bằng nâng mình đây một con nữa nếu vô lấy vì là biệp xong tray cao nâng bà chẳng chỉ nói âm mày anh ấy dân đặt của bạn mình đặt của bạn nào lại nâng nè rồi sao dân còn là đau tục mơ thếคือđau tha pe là dân toàn cục chọp đấy đang chọp lại na cho nó chua về lại này nè và chua nó đã nó khé đây chứ cây cao nó cái oi nào mình đấy mà bọn nó này vô ba này ok là dân mình to từ boss slide làm hạt dân mua tiết cứ làm hạt lịch pi là dân mơ làm hạt lịch pi cái thà châu xong cây cao EFGដោយស្គាល់មុំEFG ស្មើនឹង45នៅការ៉េមុំ EGF ស្មើនឹង45នៅការ៉េហើយនឹងជ្រុង FG ស្មើ6សង់ទីម៉ែត្រណាបាទអញ្ចឹងគឺគេប្រាប់មុំ2ហើយជ្រុង1ដូចគ្នាណាអូខេឥឡូវយើងធ្វើការសង់ជ្រុងមុនមកគឺជ្រុង FG ណាស្មើ6សង់ទីម៉ែត្រអញ្ចឹងដើម្បីសង់វិញយើងដៅចំណុចមួយសិនមកណាចំណុចមួយណាមួយក៏បានដែរដៅមួយមកអូខេឥឡូវយើងវាស់មកយើងយកបន្ទាត់មកវាស់មកគឺ6សង់ទីម៉ែត្រណាអញ្ចឹងយើងដាក់មកនេះ1 2 3 4 5 6កន្លែងនេះណាយើងចុចវាមួយមកដើម្បីចំណាំវាអូខេឥឡូវយើងបានចំណុច2ហើយយើងភ្ជាប់វាមកណាភ្ជាប់វាមកដើម្បីឲ្យបានជាអង្កត់មួយណាបាទអញ្ចឹងគឺយើងបានអង្កត់ FG ណា FG អញ្ចឹង FG នោះប្រហែលសង់ទីម៉ែត្របាទគឺ6សង់ទីម៉ែត្រណាបាទអញ្ចឹងយើងបានអង្កត់មួយហើយចឹងយើងមើលមកទៀតគឺថាមុំ EFG ស្មើ45នៅការ៉េណាអញ្ចឹង EFG អញ្ចឹង F ជាកំពូលណាយើងមើល S នៅកណ្ដាលបាទអញ្ចឹងគឺកន្លែងនេះណាមុំហ្នឹងអញ្ចឹងយើងវាស់ rapporteur យើងមកអូខេយើងវាស់មកគឺយកចំណុចចិត្តរបស់ rapporteur ហ្នឹងដាក់ឲ្យចំកំពូល S ហ្នឹងមកបាទអញ្ចឹងចំហើយយើងសេរីចំណុច0របស់ rapporteur ហ្នឹងឲ្យត្រួតស៊ីគ្នាជាមួយនឹង
អង្គត់ FG នឹងមកណាយើងសេរីអញ្ចឹងមកបាទអញ្ចឹងយើងត្រួតស៊ីគ្នាហើយយើងមើល45ដឺក្រេណាមុំគេអញ្ចឹងយើងរាប់មកនេះ10 20 30 40អញ្ចឹង45គឺពាក់កណ្ដាលនេះកន្លែងនេះណាបាទអញ្ចឹងយើងដៅចំណុចមួយណាឧបមាថាចំណុច M ខ្ញុំចំណុច M មួយបាទអញ្ចឹងយើងចុចវាមកណាចុចយើងដាក់ឲ្យចំគ្នាអញ្ចឹងមកចុចសិនមកណាកុំឲ្យភ្ជាប់យកតែម្ដងខ្លាច់វាអត់តាន់ដឹងជួបនៅកន្លែងណាណាបាទអញ្ចឹងយើងបានចំណុច M មួយហើយយើងបន្តមកទៀតយើងមើលមុំមួយទៀតគឺមុំ EGF អញ្ចឹង G ជាកំពូលណាអញ្ចឹង G ជាកំពូលខាងនេះណាស្មើ45ដឺក្រេដែរបាទយើងគូសមកយកចិត្តរបស់ rapporteur ហ្នឹងឲ្យចំចំណុច G ហ្នឹងមកណាបាទបន្តមកយើងសេរីចំណុច0នេះឲ្យចំត្រួតស៊ីគ្នាជាមួយនឹងអង្កត់ FG ណាយើងសេរីអញ្ចឹងមកឲ្យត្រួតស៊ីគ្នាអញ្ចឹងមកណាបាទយើងត្រួតស៊ីគ្នាយើងមើលតើ45ដឺក្រេកន្លែងណាបាទអញ្ចឹងយើងរាប់មកនេះ0 10 20 30 40 45កន្លែងនេះណាបាទអញ្ចឹងយើងដៅវាមួយទៀតមកអញ្ចឹងចំណុចហ្នឹងគឺចំណុច N ណាបាទអញ្ចឹងយើងភ្ជាប់ពីចំណុច G ទៅចំណុច N ហ្នឹងមកណាបាទអញ្ចឹងយើងចុចវាមកណាដោយសារនេះជាចំណុចយើងមិនតាន់យកទេអញ្ចឹងយើងភ្ជាប់ដោយចុចសិនមកអញ្ចឹងយើងមើលបញ្ជួបគ្នាកន្លែងណាបាទគឺកន្លែងនេះណាអញ្ចឹងកន្លែងហ្នឹងគេហៅចំណុចអីគេបាទអញ្ចឹងចំណុចបញ្ជួបគ្នាហ្នឹងគឺចំណុច E ណាចំណុច E ហ្នឹងគឺដាក់មកអក្សរ E យកមកអញ្ចឹងយើងចាប់ដើមផ្គុះបន្ទាត់ហ្នឹងឲ្យដុតទាំងអស់មកណាបាទអញ្ចឹងគឺយើងភ្ជាប់មកបានត្រីកោណមួយហើយបាទអញ្ចឹងគឺត្រីកោណអញ្ចឹងគឺបានហើយគឺបានត្រីកោណEFG ណា EFG ដោយយើងស្គាល់ជ្រុង FG 6 សង់ទីម៉ែត្រហើយមុំ EFG នេះស្មើ45ដឺក្រេហើយនឹងមុំ EGF ណា EGF នេះស្មើ45ដឺក្រេដែរណា45ដឺក្រេដែរអូខេអញ្ចឹងនេះគឺជាត្រីកោណក្នុងសំណួរទី2យើងគឺត្រីកោណ EFG ណាអញ្ចឹងត្រីកោណនេះត្រីកោណនេះគេបងប្អូនស្គាល់ទេបាទយើងមើលត្រីកោណនេះមានមុំស្មើ45ដូចគ្នាចំនួន2ណាអញ្ចឹងត្រីកោណដែលមានមុំ2ស្មើនេះជាត្រីកោណអីគេបាទគឺជាត្រីកោណសមបាតណាបាទអញ្ចឹងគឺត្រីកោណដែលយើងសង់បានហ្នឹងគឺជាត្រីកោណសមបាតហើយតែនេះគឺអត់សួរទេគ្រាន់តែខ្ញុំរំលឹកឲ្យយើងយល់ណាមិនដែរបងប្អូនទាំងអស់គ្នាយល់បានទេពីរបៀបសង់ត្រីកោណដោយស្គាល់មុំ2និងជ្រុង1ហ្នឹងអូខេយើងលំហាត់យើងតាក់ទងការសង់ត្រីកោណនោះគឺបកស្រាយចប់អស់ហើយអញ្ចឹងបងប្អូនទាំងអស់គ្នាមើលមកបើសិនជាមានចម្ងល់ត្រង់កន្លែងណាអាច comment សួរខាងក្រោមហើយកុំភ្លេចជួយ like ហើយនិង share វីដេអូនេះផងដើម្បីឲ្យមិត្តភ័ក្តិយើងផ្សេងទៀតគាត់បានទស្សនាដែរហើយចំពោះបងប្អូនដែលមិនទាន់ subscribe លើ channel នេះសូមចុចលើ subscribe ផងហើយចុចលើរូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូនិតវិទ្យាថ្មីៗមុនគេដែលខ្ញុំចេញជាបន្តទៀតបាទសូមអរគុណ